បន្តនេះគឺខ្ញុំសូមជម្រាបជូនទៅដល់លោកអភិបាលខណ្ឌមានជ័យក៏ដូចជាខាងនគរបាលសណ្ដាប់ធ្នាប់ខណ្ឌមានជ័យមេត្តាជ្រាបព្រោះថាព័ត៌មាននេះគឺខ្ញុំបានផ្សាយ3លើកទាំងលើកនឹងហើយបាទជុំវិញនឹងម្ចាស់ឃ្លាំងទំនិញនៅភូមិស្នប់ជុំ4សង្កាត់បឹងទំពុតទី2ខណ្ឌមានជ័យបាទដោយគាត់បានយករថយន្តកុងតឺន័ររបស់គាត់ដាក់នៅលើផ្លូវសាធារណៈបាទធ្វើឲ្យប្រជាពលរដ្ឋពិបាកក្នុងការធ្វើដំណើរហើយជួនកាលអាចជួបនឹងគ្រោះថ្នាក់ចរាចរណ៍ផងដែរបាទហើយប្រជាពលរដ្ឋគាត់បានសំណូមពរហើយសំណូមពរទៀតប៉ុន្តែអញ្ញាធិហាក់បីដូចជាបកល្វើយឬក៏មិនហ៊ានប៉ះពាល់ទៅម្ចាស់ឃ្លាំងទេព្រោះថាឬព័ត៌មានថាម្ចាស់ឃ្លាំងនឹងគាត់ជាមន្ត្រី PM ទៀតបាទអញ្ចឹងគាត់អាងអំណាចណាមួយយើងមិនដឹងទេប៉ុន្តែប្រជាពលរដ្ឋបានប្រាប់គាត់គឺគាត់មិនស្ដាប់តែម្ដងបាទសូម្បីអញ្ញាធិសកាត់ក៏គាត់បានធ្លាប់ទៅប្រាប់ដែរប៉ុន្តែម្ចាស់ឃ្លាំងមិនយកទៅជាស្ដាប់ទេបាទមិនញញើតអញ្ញាធិទេហើយគឺខាងសកាត់បឹងតពុន2គាត់បានរីការឿងនេះទៅដល់លោកអភិបាលខណ្ឌហើយប៉ុន្តែលោកអភិបាលខណ្ឌថាបីដូចជាមិនឃើញឆ្លើយតបនៅសំណុំពររបស់ប្រជាពលរដ្ឋទេអញ្ចឹងបានពួកគាត់សូមឲ្យទូទាស់ TNM ផ្សាយជាលើកទី3បាទឲ្យដើម្បីឲ្យលោកអភិបាលខណ្ឌបានជ្រាបនិងក៏ដូចជាលោកចៅសកាត់បានជ្រាបនៅករណីដែលម្ចាស់ឃ្លាំងដែលដាក់រថយន្តគាត់ជួសជុលក៏លើនឹងគាត់ដាក់ទំនិញក៏លើផ្លូវស្អីក៏លើផ្លូវហ្នឹងគឺថាធ្វើឲ្យប្រជាពលរដ្ឋពិបាកក្នុងការធ្វើដំណើរហើយប្រជាពលរដ្ឋគាត់បានរីគុណថាមុខរបររបស់លោករោគយ៉ាងម៉េចក៏រោគទៅប៉ុន្តែសូមកុំឲ្យមានផលប៉ះពាល់ដល់អ្នកដទៃនឹងគាត់សំណូមពរតែប៉ុណ្្នឹងទេគាត់មិនឈឺក្បាលវិលមុខអីទេគាត់រោគចំណេញប៉ុណ្ណាក៏រោគទៅបាទប៉ុន្តែធ្វើយ៉ាងម៉េចគឺផ្លូវសាធារណៈបាទទោះបីជាលោកបានបង្ពន់ផ្លូវក៏ដោយប្រជាពលរដ្ឋក៏បង្ពន់ផ្លូវដូចគ្នាអញ្ចឹងលោកមេត្តាគិតគូផងបើសិនជាលោកជាមនុស្សដែលមានសតិសបញ្ញៈច្បាស់លាស់គឺថាលោកប្រកបជាស្ដាប់បានហើយលោកជាទៅដល់ម្ចាស់រថយន្តកូនចៅរបស់លោកមេត្តាធ្វើយ៉ាងណាគាត់ចូលទាំងទៅទោះបរិវេណក្នុងឃ្លាំងរបស់លោកគឺធំមានបរិវេណធំតែលោកអាចចូលចតបានច្រើនប៉ុន្តែលោកមិនចតមិនដឹងជាមូលហេតុអីទេនេះជាការជួលដំណឹងលើកទី3របស់ទូទស្សន៍ TNM ដែលប្រជាពលរដ្ឋគាត់សូមគាំទ្រក្នុងកម្មវិធីសូមឲ្យជួយផ្សាយផងបាទជាពិសេសគាត់បានសំណូមពរទៅមេត្តាចុះទៅមើលផងព្រោះពិបាកណាស់បាទពិបាកក្នុងដំណើរមែនទែនជាពិសេសអ្វីដែលកង្វល់បំផុតនោះលោកចម្រុងបាទគឺនៅពេលយប់បាទបាទគឺយប់ពេលយប់ហ្នឹងពេលខ្លះមានដាក់ភ្លើងសញ្ញាទៀតបាទតាមស្តីរាយការណ៍គឺថាអត់មានភ្លើងសញ្ញាទេបាទបើបើសិនជាអាចថាគាត់បើកលឿនអីជ្រុលមកដែរគឺថាស្ងប់តែម្ដងស្លាប់តែម្ដងបាទអត់មាននៅសល់ជីវិតទេព្រោះថាភ្លើងសាធារណៈមិនមែនផ្លូវផ្ដាច់មុខរបស់គាត់ទេបាទបាទគាត់មានបានគិតទេថាកន្លែងនេះជាផ្លូវសាធារណៈបាទផ្លូវសម្រាប់អ្នកប្រើប្រាស់ផ្លូវទូទៅបាទប្រជាពលរដ្ឋណាក៏មានសិទ្ធិបាទបាទហើយគ្រាន់រឿងការបន់នៅពីលើនឹងតាមថ្ងៃពីថ្ងៃប្រជាពលរដ្ឋនៅលូបាទយើងនៅតែតាំងចិត្តអីមកការអីក៏ហ៎ការមកបិទផ្លូវអីអស់អញ្ចឹងបាទច្បាប់ពីណាឲ្យបិទផ្លូវនឹងបាទបាទសូមបើសាលាក្រុងក៏អត់មានសិទ្ធិឲ្យបិទផ្លូវសម្រាប់ការដែរតែទុកបន្លោយគេបើកធ្វើដំណើរបានបាទអញ្ចឹងទេយើងសង្ឃឹមថាអាញាធោបាទអាញាធោមានសមត្ថកិច្ចលោកគួរតែមានវិធានការក្តៅបាទបាទមិនមែនអញ្ចឹងធ្វើអីច្រាញ់ចិត្តទេខ្ញុំបាទបាទមិនមានអាញាធោមិនមានអីទៅអីបើគង់តែ
គាត់ធ្វើអីតាមតែអំពើចិត្តរបស់គាត់មកដាក់ឡានហើយជួសជុលហើយឡានអាសូតូចលោកហើយឡានសិតកុងតឺន័របាទជួសជុលលើនឹងអីលើនឹងបាទអញ្ចឹងទេនេះជាចំណុចមួយដែលភាពកំសោយរបស់សមត្ថកិច្ចបាទអាញាធោដែលប្រជាពលរដ្ឋលើកឡើងអញ្ចឹងថាកំសោយហើយបើអាញាធោខ្លាំងអាណាហ៊ានដាក់បាទអានេះជាការពិតហ្នឹងហ៎ការពិតវាប្រជាពលរដ្ឋលើកឡើងហ្នឹងគឺថាមិនខុសទេបាទឬក៏អាញាធោហ្នឹងមិនហ៊ានជាមួយនឹងម្ចាស់ឃ្លាំងហ្នឹងបាទខ្លាចគាត់មានទូនទីបុណ្យស័កធំណាបាទជា PM ទៅទៀតមិនដឹងជាគាត់ផ្កាយប្រមាណស័កប្រមាណបាទយើងមិនដឹងទេបាទបាទអានេះកម្មវិធីបោះទូទួទានអឹមហ្នឹងកម្រិតរៀសហ្នឹងគឺថាយកសម្លេងរៀសមកនិយាយបាទរៀសហ្នឹងគាត់បង្កង្វល់នេះរឿងនេះហេតុអីក៏គ្រាន់ថាឡានហ្នឹងយើងមិនទុកឲ្យក្នុងទៅបាទជប់មួយផ្លែត4 10 20នាទីកន្លះម៉ោង1ម៉ោងក៏ប្រជាជនគេមិនខឹងដែរអីដែរតែយើងជប់មួយថ្ងៃទៅទៅល្ងាចបាទឡានបន្ត3 4បាទផ្លូវតែមួយហ្នឹងហើយគេធ្វើដំណើរយ៉ាងម៉េចបាទពេលខូចជួចជុលទីនេះទៀតបាទបាទប្រជាពលរដ្ឋលោកពិបាកណាស់លោកតឹងចិត្តណាស់បាទហើយតែពេលទោះបីជាជួបលោកចម្រុងបាទបើសិនជាអត់មានការលក្ខតំណែងឬក៏ឡានអត់ខូចទេគឺគាត់ចតដល់នេះគាត់ចតហើយគាត់មានព្រូឡានរបស់គាត់គាត់ចតរឹងសម្រាប់នៅក្រោមឡានហ្នឹងហ្មងគាត់យកឡានធ្វើស្ថាគារទៀតបាទហ្នឹងហើយស្ថាគារសម្រាប់ព្រូគាត់បាទបាទចំណេញចំណេញដល់ហើយតកែនេះក៏អត់មានគិតការកង្វល់ក្បាលអីសោះបាទអូគាត់យកឡានមកផ្ទះគាត់ជិះកាត់បាទបាទឈឺចាំហ្មងមើលបាទរហូតដល់ប្រជាពលរដ្ឋគាត់នាំគ្នារិះគន់អញ្ចេះលោកខ្ញុំគាត់ថាតិចកន្លែងនឹងជាឆ្នាំបាយរបស់សមត្ថកិច្ចអាជ្ញាធរទៅបានអត់ហ៊ានទៅវាយបំបាយកន្លែងនោះបាទបាទនេះជាការរិះគន់របស់ប្រជាពលរដ្ឋប្រជាពលរដ្ឋក៏លើកឡើងបងខែហ្នឹងបាទហ្នឹងហើយនឹងរហូតដល់គាត់មានប្រសាសន៍ហ្នឹងបាទបងខែបងថ្ងៃហ្នឹងបានទៅអញ្ចឹងមិនហ៊ានសោះនេះបាទអញ្ចឹងដើម្បីកុំឲ្យមានការរិះគន់ពីប្រជាពលរដ្ឋដោយប្រការណាមួយសូមលោកអភិបាលមេត្តាចោះទៅពិនិត្យឲ្យបានទាន់ពេលវេលាព្រោះថាកម្មវិធីកំណត់រះផ្សាយ3លើកទាំងលើកនេះហើយបាទជាការជួបដំណឹងបាទបើសិនជាអស់លោកមិនធ្វើទេមិនដឹងជាអស់លោកបំរើប្រជាពលរដ្ឋមិនកើតទេបាទព្រោះថាអស់លោកគឺជាអាណាព្យាបាលប្រជាពលរដ្ឋមែនប៉ុន្តែអស់លោកក៏ជាអ្នកបំរើប្រជាពលរដ្ឋដែរព្រោះអស់លោកបានទទួលស្លឹកឆ្នោតពីពួកគាត់បាទបាទអញ្ចឹងសូមបីតែសម្ដេចតេជោក៏គាត់បានមានប្រសាសន៍ហើយគាត់ថាសូមឲ្យមន្ត្រីទាំងអស់ចុះមើលផ្លូវបាទបាទកុំធ្វើខ្លួនឯងជាជាវាយជាប្រវត្តអីបាទបាទធ្វើខ្លួនជាអ្នកបំរើប្រជាពលរដ្ឋបាទបាទបើយើងនិយាយទៅបើធ្វើប៉ុណ្ណឹងបាទមិនដឹងយកធ្វើទៅអីទៀតឬក៏ទុកឲ្យសង្កាត់បឹងតពុននឹងធ្លាក់ឆ្នោតតទៀតបាទបាទអាហ្នឹងគឺសម្លេងឆ្នោតវាប្រជាពលរដ្ឋក៏មើលតាមនឹងដែរបាទបាទកង្វល់ប៉ុណ្ណឹងហើយមិនដោះស្រាយទៀតបាទតើតោកតោមានគ្រោះថ្នាក់ចរាចរណ៍បណ្ដាយបាត់បង់ជីវិតមនុស្សបាត់បង់ជីវិតមនុស្សយ៉ាងអណោធំទៅបានចាប់ដើមថាអូចឹងអញ្ចឹងអើបានដោះស្រាយណាចាប់ដើមទៅដោះស្រាយអីចាប់ដើមសោកស្ដាយបាទប៉ុន្តែសោកស្ដាយស្អីព្រោះវាស្លាប់មនុស្សអត់ហើយបានលោកចម្រុងខ្ញុំអាណិតទៅខាងលោកចៅសកាត់វិញទេបាទបាទលោកចៅសកាត់គាត់ត្អូញត្អែចំណាបាទបាទហើយអាណិតគាត់ដល់ពេលចឹងខ្ញុំអាណិតគាត់ព្រោះថាអំណាចរបស់គាត់វាតូចជាងតកែឃ្លាំងនោះបាទបាទអញ្ចឹងសូមឲ្យសហការីចាក់សម្លេងលោកជ័យបាទគាត់ជាចៅសង្កាត់បឹងតពុនទី2បាទដែលគាត់បានផ្ដល់បទសភាមកកាន់ទូទាស់ TNM យើងខ្ញុំបាទជារដ្ឋឲ្យតជ័យជ័យណាបាទគេហៅតជ័យតជ័យនោះសូមជ័យមើលចៅសង្កាត់បាទសូមសម្លេងបាទអាឡូជំរាបសួរលោកចៅសង្កាត់បឹងតពុនទី2លោកបាទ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 មិនមិនមិន
បាទនឹងហើយប្រជាពលរដ្ឋគាត់បានរាយការប្រាប់ខ្ញុំប្រមាណលើប្រមាណសារហើយប្រាប់ថាមានឃ្លាំងភូមិថ្នោតជ្រុំ4ណាបាទបាទបាទឃ្លាំងហ្នឹងគឺគាត់នៅស្ថិតនៅខាងក្រោមស្ពានស្ថានីយ៍បូមទឹកណាបាទបាទបាទនឹងហើយគាត់ដាក់កុងតឺន័រដាក់អីជួសជុលលើផ្លូវហ្នឹងហើយប្រជាជនគាត់បានធ្វើដំណើរលោកឥឡូវខ្ញុំរាយការទៅខណ្ឌណាហ្នឹងពិបាកនិយាយគ្នាខ្ញុំទៅរាយការទៅដល់ខណ្ឌណាហើយលោកអញ្ចឹងអូលោកបានរាយការទៅខណ្ឌហើយអញ្ចឹងណាបាទបាទបាទអូខេហើយម្ចាស់ឃ្លាំងលោកគាត់ឈ្មោះអីដែរលោកលោកបានជ្រាបអីទេអត់ដឹងផងខ្ញុំទៅមកថ្មីអត់ស្គាល់បានដឹងផងបាទបាទលោកអូខេនឹងអញ្ចឹងប្រជាជនគាត់សំណូមពរសូមឲ្យលោកចៅសកាត់ហើយលោកអាបាខាន់មេត្តាជួយទៅឲ្យឡានគាត់ចូលក្នុងឃ្លាំងគាត់ឲ្យផុតផុតទៅណាបាទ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 ចាប់ចំអញ្ចឹងលោកបានលោកមានតែទៅហាមគាត់អីលោកដែរលោកអត់ខ្ញុំទៅខ្ញុំមេភូមិខ្ញុំឲ្យមេភូមិគេទៅគេគាត់គេហាមគាត់ហ៎អញ្ចឹងហ៎ប៉ិននៅតែបាទបាទនៅតែដាក់ឡានចាំផ្លូវនៅតែអញ្ចឹងគាត់នឹងថា PM ខេតណាផ្លៃរៀងណានោះផងខ្ញុំអត់អីខ្ញុំបានចាំទៅជួបគាត់ម្ដងមួយមកបាទបាទបាទហ្នឹងហើយលោកពុកមេភូមិប្រាប់ពីភាសាឲ្យលោកយ៉ាងភាសាឲ្យនៅតែបាទបាទលោកបាទបាទហ្នឹងហើយដាក់ពេញផ្លូវគេហ្មងដាក់នោះតែអត់ទេស្រាប់កុងតឺន័រ2 3មកអាហ្នឹងផ្លូវវាតូចផងដល់កុងតឺន័រ2 3មកអាហ្នឹងវាជាប់ញាញ់ហ្នឹងណែនពេញនឹងទាំងអស់បាទបាទចាំមើលខ្ញុំជូនដំណឹងដល់ចាំមើលខ្ញុំរីកាទៅខណ្ឌហ្នឹងរីកាទៅខណ្ឌហើយបានឲ្យនឹងមកមិនអនុចាំមើលបាទឲ្យមេភូមិទៅដោះស្រាយម្សាថាឥឡូវនឹងកុងតឺន័រមកគឺឲ្យមកម្ដងមួយម្ដងមួយទៅតែមកច្រើនអញ្ចឹងវាពេញផ្លូវគេបាទលោកបាទបាទរញ្ញាធខំខំបាក់លោកបាទយើងតែគាត់ថាយើងបានប្រាប់គេដែរយើងមិនថាយើងប្រាប់ទេណាលោកបាទលោកបាទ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 យើងបានប្រាប់ទៅថាឥឡូវនឹងធ្វើម៉េចកុំឲ្យស្ទះចរាចរណ៍គេហើយជាពលរដ្ឋបាក់ចូលស្ទះចូលអីគាត់អាហ្នឹងកុំឲ្យស្ទះយើងធ្វើម៉េចរបររទីរបស់យើងធ្វើឲ្យកុំឲ្យស្ទះដល់គេឯងបាទស្ដាប់សេចក្ដីទៅជ័យមិញដែរបាទនឹងខ្ញុំគាត់ព្រោះថាអំណាចរបស់គាត់ដូចស្ដួចស្ដើងជាងអំណាចនៅមានកម្រិតបាទហ្នឹងហើយអញ្ចឹងខ្ញុំអាណិតគាត់ព្រោះគាត់បានខំហើយគាត់ព្យាយាមជួយប្រជាពលរដ្ឋហើយប៉ុន្តែឃ្លាំងគាត់ដូចមិនស្ដាប់គាត់ធំជាងបាទគឺជាគាត់ធំជាងបាទធ្វើពីអង្គលើស្វ័យរៀងបាទលោកអាបាខាន់បាទបានលឺសម្លេងហើយសូមលោកអាណិតកូនចៅលោកផងបាទព្រោះលោកចៅសកាត់គាត់ប្រើតាមវិធីភូមិទៅណែនាំប្រមាណដងហើយប៉ុន្តែលោកម្ចាស់ឃ្លាំងគាត់មិនស្ដាប់ទេទំនងជាគាត់អាងគាត់ធ្វើពីអឹមហ្នឹងណាបាទនឹងហើយពីអង្គហើយមិនដឹងជាសាក់ប្រមាណទេបាទបាទអាចកាយអីក៏យើងមិនដឹងអាចបាទព្រោះតំណែងទាំងអស់នោះគឺសិតជាតំណែងហូរចូលមកពីប្រទេសវៀតណាមទាំងអស់បាទបាទអញ្ចឹងមិនដឹងថាតំណែងហ្នឹងបងពុនគ្រប់ឬបងពុនមិនគ្រប់យើងមិនដឹងទេបាទយើងអត់ខ្វល់ពីលើបញ្ហាហ្នឹងប៉ុន្តែកង្វល់ថ្មីថ្មីនឹងកង្វល់កន្លងមកនេះគឺកង្វល់របស់ប្រជាពលរដ្ឋដែលថាគាត់ដាក់ឡានអញ្ញាញ៉ៃពេញផ្លូវបាទបាទកង្វល់តែប៉ុណ្្នឹងទេកង្វល់ថាដាក់ក៏ដាក់ចោះដាក់រយៈពេលខ្លីបាទដោយលោកចៅសកាត់លោកតែលោកតាជ័យហ្នឹងគឺថាគាត់មានប្រសាសន៍មិញគឺថាគាត់ប្រាប់ហើយបាទបាទមិនមែនគាត់មិនធ្វើទេមេភូមិគាត់ទៅប្រាប់ពីម្ដងហើយតែម្ចាស់ហ្នឹងគាត់មិនស្ដាប់បាទបាទម្ចាស់គេមានអំណាចជាពេកអំអីអញ្ចឹងទៅបាទឬក៏អំណាចសាក់ហើយអំណាចលុយទៀតបាទបាទអាចបានធ្វើតកែនឹងបានបាទដឹកទៅកុងតឺន័រកុងតឺន័រគាត់ថាបើអាចទេដឹកម្ដងចូលមកកុងតឺន័រសិនទៅបាទកុំឲ្យពេញផ្លូវទាំងអស់ពេកបាទបាទតែគាត់មិនស្ដាប់អានឹងធ្វើម៉េចបើគេមកស្ដាប់បាទអាញាធោតែមេភូមិចៅស្កាត់គេមិនស្ដាប់ផងបាទអញ្ចឹងអាវិបាកខាងមិនដឹងគាត់គិតយ៉ាងម៉េចទៀតទៅអញ្ចឹងបាទអញ្ចឹងបាទប្រជាពលរដ្ឋគាត់ដាក់ជាសំណួរគាត់ថាតើគួរឲ្យម្ចាស់ឃ្លាំងនឹងរស់នៅពីលើច្បាប់តទៅទៀតឬក៏ឲ្យគាត់រស់នៅក្រោមដំបូលច្បាប់បាទបាទបើយើងនិយាយពីរឿងច្បាប់នឹងគឺថាស្មារតីភាពគ្នាចំពោះច្បាប់អត់មានរឿងអ្នកឯងអីបនស័កអីអំណាចអីយកមកគៀបសកាត់គេ
ធ្វើបាបគេបានទេក្នុងសម័យដីជោះនេះគឺថាត្រូវធ្វើមកតាមច្បាប់បាទហើយបើយើងនាំគ្នាម្នាក់គិតថាពីលើច្បាប់អញ្ចឹងតើប្រជាពលរដ្ឋសង្ឃឹមលើអីបាទហើយភាពយុត្តិធម៌ហ្នឹងមានអត់ច្បាស់ច្បាស់មានហើយហើយប្រជាពលរដ្ឋម្នាក់ហ្នឹងតែងតែល្អឧទមអញ្ចឹងហើយស្លឹកឆ្នោតវាបាត់ហើយបាត់ទៅតាមហ្នឹងបាទតាមអ្វីដែលជាទង្វើរបស់បុគ្គលបានធ្វើហ្នឹងបាទគេមិនស្អប់ទាំងអស់លោកទេស្អប់ដល់កពូលហ៎បាទបាទត្រឹមត្រូវស្អប់ដល់កពូលហ៎បាទដោយសារទង្វើរបស់អស់លោកហ្នឹងរហូតដល់យើងធ្វើមិនត្រឹមមិនត្រូវអីទៅតាមផ្លូវច្បាប់អញ្ចឹងបាទរហូតដល់ពួកគាត់បាននិយាយឌឺគាត់និយាយឌឺថាបើសិនជាឲ្យអ្នករកស៊ីជាម្ចាស់ឃ្លាំងគាត់ដាក់អញ្ញាញ៉ៃហើយធ្វើឲ្យតាមអំពើចិត្តមិនស្ដាប់អញ្ញាធម៌អញ្ចឹងអញ្ញាធម៌គាត់បីដើរចេញតែម្ដងទៅមិនបាច់ធ្វើទេបាទទុកឲ្យម្ចាស់ឃ្លាំងគាត់ឡើងធ្វើច្បាយខណ្ឌឯម្ដងបាទឲ្យគាត់មានសិទ្ធហ្មងឲ្យមានអំណាចបាទបាទគាត់មានអំណាចនៅឡើងម្ដងទៅមិនចាំឲ្យគាត់រស់នៅក្រោមដំបូលច្បាប់អីទេគឺគាត់ព្រោះឥឡូវនេះសូម្បីតែលោកចៅសកាត់គាត់បានត្អូញឃើញគាត់ខ្ញុំអតីតគាត់ព្រោះគាត់បានទៅត្រាប់ប៉ុន្តែអំណាចរបស់គាត់ហាក់បីដូចជាស្គួយស្ដាំបាទដូចគាត់មានស្ទើរបាទនេះបើសិនជាអ្នកគោរពច្បាប់អ្នកដែលគេយល់ពីតម្លៃនៃច្បាប់យល់ពីតម្លៃនៃសង្គមគឺគេធ្វើឲ្យបាទគេយកឡានគេចូលក្នុងឃ្លាំងហើយព្រោះប្រជាពលរដ្ឋគាត់បានរាយការណ៍មកថានៅឃ្លាំងវាចេះហ្នឹងបាទបាទរឿងអីគាត់មិនយកឡានចូលក្នុងឃ្លាំងទៅគេគាត់របាក់អាយ៉ាចិញ្ចាចូលបាទប្រហែលជាអាចអញ្ចឹងក៏យ៉ាងម៉េចយើងអត់ដឹងទេណាបាទប៉ុន្តែឃ្លាំងទំនេរហ្មងវាធំណាស់ប៉ិនគាត់មិនចូលទៅចតបើយើងនិយាយពីរឿងផ្លូវសាធារណៈมันអាចណាមកចតទំនេញអីចិញ្ចូលអីតលាក់អីវ៉ាន់នៅហ្នឹងបានទេបាទបាទតលាក់អចិន្ត្រៃយ៍ឯកើតបាទបុគ្គលឯងហ្នឹងគ្រាន់តែយើងប្រើប្រាស់ដើម្បីបន្តដំណើរទៅមុខបានបាទយើងបត់បែនចូលទៅបាទយកឈប់រយៈពេលខ្លីអានោះគេមិនថាអីទេហើយយើងមើលផ្លូវនៅក្នុងក្រុងភ្នំពេញយើងបាទផ្លូវសំខាន់សំខាន់គេមានម៉ោងឲ្យចតទៀតបាទមិនមែនចេះតែចតតាមអំពើចិត្តទេតែនេះសំខាន់កន្លែងគាត់វាចង្អៀតហើយគាត់ដាក់កុងតឺន័រ3 4ទៀតមិនដឹងថាគាត់សង្ឃឹមលើអីទេគាត់អាងអំណាចអីទេបាទប្រជាពលរដ្ឋមិនដឹងសង្ឃឹមថាធ្វើម៉េចបានឡានឈប់ដាក់ទេបាទអានោះគឺចំណោតទៅចំណោតមកវាមិនតែប៉ុណ្្នឹងទេសំខាន់តែប្រជាពលរដ្ឋចង់ឲ្យឡានឈប់ចតបាទឲ្យយូរជប់ដាក់វែងអីចឹងបាទហើយមួយទៀតអាញាធិបតេយ្យគាត់និយាយថាគាត់ប្រាប់គេស្ដាប់បាទអានោះរឿងមានតែប៉ុណ្ណឹងបាទត្រឹមតែចង់ស្រួលចង់ដោះស្រ័យចេញយើងធ្វើតាមដំណើរទៅបាទឡានយើងចូលមកផ្លែតដាក់អីវ៉ាន់ទៅចេញមកវិញមកវិញទៅបាទតម្លាក់តំណែងមកផ្លែតមកយើងដាក់រើចេញបាទយប់ឡើងមិនបាច់ឲ្យកូនចៅចង់រឹងនៅនឹងទេបាទក៏លោកគ្រូស្រាក់ចារាចរគេបើកមិនឃើញបុកឡានយើងគេគ្រូស្រាក់ទៅធ្វើម៉េចបាទគេបើកបបុកអ្នកដេញរឹងនឹងធ្វើមិនបាទអានឹងហើយបានជិះមានសោកឯកម្មកើតឡើងបាននោះនេះសោកស្ដាយហ្នឹងមិនគួរចឹងសោះបាទអ្វីៗកើតឡើងស្ទើរតែយើងអាចការពារបានមុនទេបាទនេះយើងកម្មវិធី TNM ហ្នឹងមិនមែននិយាយហ្នឹងដើម្បីគៀបសង្កត់ដើម្បីចោតប្រកាន់ឬបាទម្ចាស់ឃ្លាំងឬក៏អាជ្ញាធរបែបណាទេបាទគ្រាន់តែគិតប្រយោជន៍សាធារណៈបាទប្រយោជន៍របស់ប្រជាពលរដ្ឋបាទយើងធ្វើអញ្ចឹងឲ្យល្អទាំងអស់គ្នាទៅបើប្រជាពលរដ្ឋនេះគុណយ៉ាងហ្នឹងហើយនៅមិនដកទៀតបាទអាញាធោប្រាប់ប៉ុណ្្នឹងហើយនៅមិនស្ដាប់ទៀតតើមិននឹងជាការអនុវត្តច្បាប់នោះមានន័យអីទេបាទអត់មានន័យតរសោះតែម្ដងបាទពួកម្នាក់អត់មានគ្រប់ច្បាប់ផងបាទត្រឹមត្រូវលោកចម្រុងបាទអញ្ចឹងខ្ញុំយល់ថាបើសិនជានៅតែបណ្ដាច់បណ្ដោយធ្វើឲ្យបុគ្គលម្នាក់នឹងគាត់កាន់តែឡើងចាងបាទ
បាទអញ្ចឹងខ្ញុំបានបញ្ជាទៅសហការីរបស់ខ្ញុំហើយខ្ញុំថាសូមស្រាវជ្រាវប្រវត្តិលោក PM ហ្នឹងគាត់ឈ្មោះអីបាទគាត់ជាកូនចៅរបស់អ្នកណាហើយគាត់ធ្វើការនៅកន្លែងណាឲ្យបានច្បាស់លាស់មកហើយគាត់ឆ្លៀតរស៊ីហ្នឹងគាត់រស៊ីជារបៀបម៉េចបាទគឺខ្ញុំបានដាក់ភ្នាក់ងារខ្ញុំទៅហើយបាទហើយអញ្ចឹងបើសិនជាមិនស្ដាប់ទេគឺលេខសັບនៅកម្មវិធីថ្ងៃខាងមុខខ្ញុំនឹងលើកយកមកផ្សាយឲ្យចំឈ្មោះគាត់តែម្ដងបាទហើយអញ្ចឹងសិនជាគាត់ជា PM មែនសូមអាដាមសៅសខាមេត្តាមើលផងបាទហ្នឹងហើយនេះគឺជាការជួលដំណឹងលើកទី3របស់ទូទាស់ធានអឹមបាទអញ្ចឹងបើសិនជាលោកអភិបាលបានជ្រាបលោកបំបត្តិភាពអសកម្មនេះចោលទៅបាទកុំឲ្យប្រជាពលរដ្ឋគាត់រង្គាសចិត្តហើយបើគាត់រង្គាសចិត្តហើយសិលាក៏គាត់វិបត្តិទៅតាមនោះដែរបាទហ្នឹងគឺខ្ញុំសូមជូនព័ត៌មានតែប៉ុណ្្នេះបាទហើយ